ោរពនិងជំរាបសួរលោកលោកស្រីប្រិមត្តទស្សនិកជនដែលកំពុងតាមដានទស្សនាការផ្សាយរបស់ទូរទស្សន៍ជាតិកម្ពុជាជាទីគោរពនិងជាទីមេត្រីគណៈនេះផងដែរនាងខ្ញុំរិទ្ធវណ្ណិលាសូមជម្រាបជូននៅសរុបព្រឹត្តិការណ៍ព័ត៌មានជាតិរបស់ថ្នាក់ដឹកនាំកម្ពុជាដែលកើតមាននៅក្នុងសប្តាហ៍នេះទស្សនិកជនជាទីគោរពជាដំបូងនេះដែរនាងខ្ញុំសូមជម្រាបជូននៅព្រះរាជសកម្មភាពព្រះករុណាសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចព្រះមហាក្សត្រីនរោត្តមមុនីមាត្រសីហនុយាងបំពេញព្រះរាជកិច្ចដ៏ខ្ពង់ខ្ពស់នៅក្នុងសប្តាហ៍នេះនៅក្នុងសប្តាហ៍នេះព្រះមហាក្សត្រនិងសម្តេចព្រះមហាក្សត្រីយាងនិវត្តន៍ពីទីក្រុងប៉េកាំងមកកាន់មាតុប្រទេសវិញនៅវេលាព្រឹកថ្ងៃទី29ខែកញ្ញាឆ្នាំ2022ព្រះករុណាជាអម្ចាស់ជាវេលាដំបូងព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនិងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រមទាំងគណៈប្រតិភូជាន់ខ្ពស់ដង្ហែថ្វាយព្រះរាជដំណើរបានយាងនឹងអញ្ជើញនិវត្តន៍ពីរដ្ឋធានីប៉េកាំងនៃសាធារណរដ្ឋប្រជាមានិតចិនមកកាន់ព្រះរាជាណាចក្រកម្ពុជាវិញបន្ទាប់ពីព្រះករុណាជាអម្ចាស់ជាវេលាដំបូងនិងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតទទួលបានមហាជោគជ័យក្នុងការគង់សម្រាកពិនិត្យព្យាបាលព្រះរាជសុខភាពនិងបំពេញព្រះរាជកិច្ចទំនាក់ទំនងបន្តការលើកកម្ពស់ចំណងមេត្រីភាពមហាសាមគ្គីភាពដ៏ល្អវិសេសវិសាលរវាងប្រជាជននៃប្រទេសយើងទាំងពីរកម្ពុជាចិនចាប់តាំងពីថ្ងៃទី21ខែសីហាឆ្នាំ2022កន្លងទៅនោះអញ្ជើញចូលរួមថ្វាយព្រះរាជបដិសន្ធារកិច្ចប្រកបដោយភាពខ្ពង់ខ្ពស់រាក់ទាក់កក់ក្ដៅនៅអាកាសយានដ្ឋានអន្តរជាតិប៉េកាំងនេះឱកាសនោះមានវត្តមានថ្នាក់ដឹកនាំជាន់ខ្ពស់និងមន្ត្រីក្រសួងការបរទេសចិនព្រមទាំងមន្ត្រីស្ថានទូតកម្ពុជានិងមន្ត្រីអ្នកមុខអ្នកការរបស់សាធារណរដ្ឋប្រជាមានិតចិនជាច្រើនរូបទៀតនៅរសៀលថ្ងៃទី29ខែកញ្ញាឆ្នាំ2022នេះព្រះទីនាំងយន្តហោះពិសេសបានថ្វាយព្រះរាជដំណើរព្រះករុណាជាអម្ចាស់ជីវិតលើត្បូងនិងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតស្ដេចជាងដល់អាកាសយានដ្ឋានអន្តរជាតិភ្នំពេញប្រកបដោយព្រះរាជសុវត្ថិភាពខ្ពស់បំផុតជាងនឹងអញ្ជើញក្នុងព្រះរាជពិធីថ្វាយព្រះរាជវន្តនកិច្ចស្វាគមន៍ប្រកបដោយភាពខ្ពង់ខ្ពស់ទទួលថ្វាយព្រះរាជដំណើរជាមកដល់នៃព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរយទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដល់អាកាសយានដ្ឋានអន្តរជាតិភ្នំពេញនាឱកាសនោះមានវត្តមានសម្តេចបិបុលសេនាភក្តីសាយឈុំប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាសម្តេចអគ្គមហាពញាចក្រីហេងសំរិនប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាព្រមទាំងថ្នាក់ដឹកនាំឥស្សរជនជាតិសំខាន់ៗជាច្រើនរូបទៀតដោយឡែកឯកឧត្តមវង្សវិនជាតិឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋប្រជាមានិតចិនប្រចាំព្រះរាជាណាចក្រកម្ពុជានិងលោកជំទាវព្រមទាំងមន្ត្រីស្ថានទូតចិនក៏បានអញ្ជើញចូលរួមថ្វាយផ្កាថ្វាយព្រះពរនៅក្នុងឱកាសដ៏វិសេសវិសាលនេះផងដែរទស្សនិកជនជាទីគោរពនាងខ្ញុំសូមជម្រាបជូននៅសកម្មភាពសម្តេចវិបុលសេនាភក្តីសៃឈុំប្រធានប្រសិទ្ធិនៃព្រះរាជាណាចក្រកម្ពុជានៅក្នុងសប្តាហ៍នេះក្នុងសប្តាហ៍នេះដែរសម្តេចប្រមុខរដ្ឋស្ដីទីទទួលជួបគណៈប្រតិភូគណៈកម្មការស៊ើបអង្កេតអំពើពុករលួយការប្រព្រឹត្តខុសនិងពង្រឹងអភិបាលកិច្ចល្អនៃប្រសិទ្ធិថៃ
នាព្រឹកថ្ងៃទី28ខែកញ្ញាឆ្នាំ2022វេលាម៉ោង 9:00 នាទីនៅវិមានព្រឹទ្ធសភាសម្តេចវិបុលសេនាភក្តីសាយឈុំប្រមុខរដ្ឋស្ដីទីនៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញឲ្យគណៈប្រតិភូគណៈកម្មការស៊ើបអង្កេតអំពើពុករលួយការប្រព្រឹត្តខុសនិងពង្រឹងអភិបាលកិច្ចល្អនៃព្រឹទ្ធសភានៃព្រះរាជាណាចក្រថៃឡង់ដឹកនាំដោយឯកឧត្តមនាវីឯកសិទ្ធវត្តវង្សសុវណ្ណប្រធានគណៈកម្មការចូលជួបសម្ដែងការគួសមក្នុងឱកាសដែលគណៈប្រតិភូអញ្ជើញមកបំពេញទស្សនកិច្ចសិក្សាឆ្វេងយល់អំពីការប្រយុទ្ធប្រឆាំងអំពើពុករលួយនៅព្រះរាជាណាចក្រកម្ពុជាក្នុងព្រះបរមនាមព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងក្នុងនាមសម្ដេចផ្ទាល់សម្ដេចវិបុលសេនាភក្តីសាយឈុំបានសម្ដែងនៃការស្វាគមន៍យ៉ាងកក់ក្ដៅចំពោះគណៈប្រតិភូដែលបានអញ្ជើញមកបំពេញទស្សនកិច្ចនៅព្រះរាជាណាចក្រកម្ពុជាឯកឧត្តមនាវីឯកសិទ្ធវត្តវង្សសុវណ្ណបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះសម្ដេចប្រមុខរដ្ឋស្ដីទីដែលបានចំណាយពេលដ៏មានតម្លៃទទួលស្វាគមន៍គណៈប្រតិភូយ៉ាងកក់ក្ដៅនេះពេលនោះចំពោះសកម្មភាពរបស់សម្ដេចអគ្គមហាពញាចក្រីហេងសំរិនប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជានៅក្នុងសប្ដាហ៍នេះរួមមាននៅក្នុងឱកាសនេះដែរសម្ដេចអគ្គមហាពញាចក្រីហេងសំរិនដឹកនាំកិច្ចប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍សភាសម្ដេចអគ្គមហាពញាចក្រីហេងសំរិនប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញជាអធិបតីដុកខ្ពងខ្ពស់ដឹកនាំកិច្ចប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភានាព្រឹកថ្ងៃទី29ខែកញ្ញាឆ្នាំ2022អង្គប្រជុំបានអនុម័តតាមរបៀបវិរៈដែលក្នុងនោះបានអនុម័តកំណត់កាលបរិច្ឆេទបើកសម័យប្រជុំរដ្ឋសភាលើកទី8នីតិកាលទី6នៅព្រឹកថ្ងៃច័ន្ទទី3ខែតុលាឆ្នាំ2022ដោយមានរបៀបវិរៈសំខាន់ចំនួន5ទស្សនិកជនជាទីគោរពនាងខ្ញុំសូមជម្រាបជូននៅសកម្មភាពរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលកើតមាននៅក្នុងសប្ដាហ៍នេះនៅក្នុងសប្តាហ៍នេះដែរសម្ដេចតេជោនាយករដ្ឋមន្ត្រីក្នុងឱកាសស្នាក់នៅប្រទេសជប៉ុនបានអញ្ជើញទទួលទានអាហារពេលព្រឹកជាមួយនឹងឯកឧត្តមគ្វៀនស៊ុនហ្វុកប្រធានរដ្ឋវៀតណាមនៅព្រឹកថ្ងៃទី27ខែកញ្ញាឆ្នាំ2022សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអញ្ជើញទទួលទានអាហារពេលព្រឹកជាមួយនឹងឯកឧត្តមគ្វៀនស៊ុនហ្វុកប្រធានរដ្ឋនៃសាធារណរដ្ឋសង្គមនិយមវៀតណាមខណៈដែលមេដឹកនាំទាំងពីរអញ្ជើញចូលរួមក្នុងពិធីបុណ្យសពថ្នាក់ជាតិរបស់ឯកឧត្តមអាបេស៊ិនស៊ូអតីតនាយករដ្ឋមន្ត្រីជប៉ុននៅក្នុងពិធីទទួលទានអាហារពេលព្រឹកការងារនោះមេដឹកនាំនៃប្រទេសទាំងពីរកម្ពុជាវៀតណាមបានសម្ដែងនូវការវិតម្លៃខ្ពស់និងកោតសរសើរចំពោះភាពរីកចម្រើននៃទំនាក់ទំនងកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យនៃប្រទេសទាំងពីរសម្ដេចតេជោមានប្រសាសន៍ជម្រាបជូនឯកឧត្តមប្រធានរដ្ឋវៀតណាមពីវត្តមានរបស់សម្ដេចអញ្ជើញចូលរួមកិច្ចពិភាក្សាទូតនៃមហាសន្និបាតអង្គការសហប្រជាជាតិលើកទី77និងដំណើរបំពេញទស្សនកិច្ចផ្លូវការនៅរដ្ឋធានីហាវ៉ាន់ណាសាធារណរដ្ឋគុយបាឯកឧត្តមគ្វៀនស៊ុនហ្វុកប្រធានរដ្ឋវៀតណាមមានប្រសាសន៍សម្ដែងនៃការរីករាយដោយបានជួបសម្ដេចតេជោសាជាថ្មីម្ដងទៀតនៅលើទឹកដីនៃប្រទេសជប៉ុនឯកឧត្តមបានសម្ដែងនៃការកោតសរសើរនិងវិតម្លៃខ្ពស់ចំពោះបញ្ញាញាណនៃការដឹកនាំរបស់សម្ដេចតេជោដែលបានស្ដារនិងអភិវឌ្ឍប្រទេសកម្ពុជាឲ្យមានការរីកចម្រើនលើគ្រប់វិស័យមេដឹកនាំទាំងពីរក៏បានឯកភាពគ្នាក្នុងការបន្តដោះស្រាយការងារមួយចំនួនដែលនៅសេសសល់ពិសេសលើបញ្ហាបោះបង្គោលព្រំដែននៃប្រទេសទាំងពីរឲ្យកាន់តែឆាប់រហ័ស
នៅក្នុងសប្តាហ៍នេះដែរក្នុងឱកាសស្នាក់នៅប្រទេសជប៉ុនសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបានអនុញ្ញាតឲ្យប្រធានក្រុមប្រឹក្សាអឺរ៉ុបចូលជួបពិភាក្សាការងារនៅទីក្រុងតូក្យូសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យឯកឧត្តមឆាលមីសែលប្រធានក្រុមប្រឹក្សាអឺរ៉ុបចូលជួបសម្ដែងការគួសមនិងពិភាក្សាការងារនៅទីក្រុងតូក្យូប្រទេសជប៉ុននាព្រឹកថ្ងៃទី27ខែកញ្ញាឆ្នាំ2022ក្នុងឱកាសដែលសម្តេចតេជោនិងឯកឧត្តមប្រធានក្រុមប្រឹក្សាអឺរ៉ុបចូលរួមពិធីបុណ្យសពរបស់អតីតនាយករដ្ឋមន្ត្រីជប៉ុន Shinzo Abeនៅក្នុងចំនួនធ្វើភិក្ខុនេះសម្តេចតេជោហ៊ុនសែនបានស្វាគមន៍ឯកឧត្តមប្រធានក្រុមប្រឹក្សាអឺរ៉ុបនិងគណៈប្រតិភូសម្តេចបានសម្ដែងនូវក្តីរីករាយដែលបានជួបឯកឧត្តមដើម្បីផ្លាស់ប្តូរមតិយោបល់គ្នាសម្តេចក៏បានអញ្ជើញឯកឧត្តមទៅធ្វើទេសនកិច្ចនៅកម្ពុជាដើម្បីចូលរួមកិច្ចប្រជុំអាស៊ីបូព៌ានាពេលខាងមុខនេះជាពិសេសកិច្ចសន្ទនាអាស៊ានពិភពលោកនៅកម្ពុជាផងដែរសម្តេចតេជោបានបញ្ជាក់ផងដែរថាយើងមានកិច្ចសហប្រតិបត្តិការរវាងអាស៊ាននិងអឺរ៉ុបហើយសម្តេចក៏នឹងអញ្ជើញចូលរួមកិច្ចប្រជុំអាស៊ានអឺរ៉ុបរំលឹកខួបអនុស្សាវរីយ៍នៅទីក្រុងប្រ៊ុយសែលតាមការអញ្ជើញរបស់អឺរ៉ុបនេះផងដែរចំណែកឯកឧត្តមឆាលមីឆែលបានមានប្រសាសន៍ថាឯកឧត្តមពិតជារីករាយចំពោះកិច្ចសហប្រតិបត្តិការរបស់អឺរ៉ុបជាមួយនឹងអាស៊ីនៅពេលនេះឯកឧត្តមក៏បានសុំពិគ្រោះយោបល់ផ្លាស់ប្តូរមតិជុំវិញសភាពការសង្គ្រាមនៅអ៊ុយក្រែនបញ្ហាសមុទ្រចិនខាងត្បូងកិច្ចការងារសន្តិភាពនៅមីយ៉ាន់ម៉ាហើយក៏ពិភាក្សាអំពីស្ថានភាពទូទៅរបស់ពិភពលោកផងដែរបន្ទាប់មកនារីត្រីថ្ងៃទី27ខែកញ្ញានេះដែរសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងគណៈប្រតិភូជាន់ខ្ពស់រាជរដ្ឋាភិបាលកម្ពុជាបានអញ្ជើញចូលជួបសម្ដែងការគួសមជាមួយនឹងឯកឧត្តមឃីស៊ីដាហ្វូមីអូនាយករដ្ឋមន្ត្រីជប៉ុននិងលោកជំទាវអាបេជិនជូនៅវិមានអាកាសាកាក្នុងទីក្រុងតូក្យូប្រទេសជប៉ុនក្នុងជំនួបដែលមានការចូលរួមពីបណ្ដាមេដឹកនាំពិភពលោកដែលមានវត្តមានអញ្ជើញចូលរួមពិធីបុណ្យសពថ្នាក់ជាតិជូនឯកឧត្តមអាបេជិនជូអតីតនាយករដ្ឋមន្ត្រីជប៉ុនសម្ដេចតេជោមានប្រសាសន៍ទៅកាន់នាយករដ្ឋមន្ត្រីជប៉ុននិងលោកជំទាវភរិយាសពឯកឧត្តមអាបេជិនជូថាព្រះមហាក្សត្រនៃកម្ពុជាសម្តេចព្រះវររាជមាតាជាតិខ្មែរសូមសម្តេចផ្ទាល់មានក្តីរន្ធត់និងក្តុកក្តួលខ្លាំងណាស់បន្ទាប់ពីទទួលដំណឹងដ៏សោកសៅនៃការធ្វើឃាតឯកឧត្តមអាបេសិនស៊ូក្នុងឱកាសណាក់នៅប្រទេសជប៉ុនសប្តាហ៍កន្លងទៅនេះសម្តេចតេជោនាយករដ្ឋមន្ត្រីក៏បានជួបពិភាក្សាការងារជាមួយនឹងនាយករដ្ឋមន្ត្រីជប៉ុនបន្ទាប់មកសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញជួបពិភាក្សាការងារជាមួយនឹងឯកឧត្តមឃីស៊ីដាហ្វូមីអូនាយករដ្ឋមន្ត្រីនៃប្រទេសជប៉ុននៅទីក្រុងតូក្យូប្រទេសជប៉ុននៅព្រឹកថ្ងៃទី28ខែកញ្ញាឆ្នាំ2022នៅក្នុងជំនួបសម្តេចតេជោនាយករដ្ឋមន្ត្រីបានអញ្ជើញឯកឧត្តមនាយករដ្ឋមន្ត្រីនៃប្រទេសជប៉ុនដើម្បីចូលរួមកិច្ចប្រជុំកម្ពុជាអាស៊ានជប៉ុននិងកិច្ចប្រជុំកម្ពុជាអាស៊ីបូព៌ានៅខែវិច្ឆិកាខាងមុខនេះនៅកម្ពុជាសម្តេចក៏បានថ្លែងអំណរគុណនាយករដ្ឋមន្ត្រីជប៉ុនដែលបានគាំទ្រកម្ពុជាធ្វើជាប្រធានអាស៊ានសម្តេចក៏បានគូសបញ្ជាក់ផងដែរថាកម្ពុជានឹងបន្តចូលរួមក្នុងការរក្សាសន្តិភាពក្រោមឆ័ត្រអង្គការសហប្រជាជាតិនាពេលខាងមុខបន្តទៀតឯកឧត្តមនាយករដ្ឋមន្ត្រីជប៉ុនក៏បានថ្លែងអំណរគុណដល់សម្តេចតេជោនាយករដ្ឋមន្ត្រីចំពោះការអញ្ជើញឯកឧត្តមចូលរួមកិច្ចប្រជុំកំពូលអាស៊ានជប៉ុននិងកិច្ចប្រជុំអាស៊ីបូព៌ានៅខែវិច្ឆិកាខាងមុខនេះនៅកម្ពុជាក្នុងសប្តាហ៍នេះដែរសម្តេចតេជោនាយករដ្ឋមន្ត្រីនៅឯវេទិកាជាតិអន្តរសាសនាប្រឆាំងការជួញដូរមនុស្សលើកទី6
ក្រោមប្រធានបទកុំយកកម្ពុជាជាគោលដៅប្រព្រឹត្តអំពើជួញដូរមនុស្សនៅព្រឹកថ្ងៃទី29ខែកញ្ញាសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអញ្ជើញជាអធិបតីដ៏ខ្ពង់ខ្ពស់វេទិកាអន្តរសាសនាប្រឆាំងការជួញដូរមនុស្សលើកទី6ប្រធានបទកុំយកកម្ពុជាជាគោលដៅប្រព្រឹត្តអំពើជួញដូរមនុស្សពិធីដ៏មានអត្ថន័យនោះក៏មានការអញ្ជើញចូលរួមពីសម្តេចឯកឧត្តមលោកជំទាវជាអិសរាជជនជាន់ខ្ពស់តំណាងគ្រប់ស្ថាប័នរបស់ព្រះរាជាណាចក្រកម្ពុជាឯកឧត្តមលោកជំទាវជាអិសរាជជនការទូតនិងតំណាងផ្នែកពាក់ព័ន្ធជាច្រើនរូបសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក៏បានមានប្រសាសន៍សម្ដែងសម្ដីទៅកាន់វេទិកាជាតិអន្តរសាសនាប្រឆាំងការជួញដូរមនុស្សលើកទី6ក្រោមប្រធានបទកុំយកកម្ពុជាជាគោលដៅប្រព្រឹត្តអំពើជួញដូរមនុស្សសម្តេចមានប្រសាសន៍ប្រកបដោយមោទនភាពចំពោះភាពសុខដុមរមនានៃជំនឿសាសនានៅកម្ពុជាពលគឺគ្រប់សាសនាទាំងអស់នៅកម្ពុជាបានផ្ដល់នូវភាពអនុគ្រោះយោគយល់អធិស្ឋានឲ្យគ្នាទៅវិញទៅមកមិនប្រកាន់តឹងតែងដែលជាផ្នែកមួយនៃការបំពេញបន្ថែមឲ្យគ្នាទៅវិញទៅមកទស្សនិកជនជាទីគោរពស្របព្រឹត្តិការណ៍ព័ត៌មានជារបស់ថ្នាក់ដឹកនាំកម្ពុជាដែលកើតមាននៅក្នុងសប្តាហ៍នេះចាប់តែប៉ុណ្ណេះជាបន្តទៅទៀតនេះសូមគោរពអញ្ជើញទស្សនានៅស្របព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិគណៈនេះនាងខ្ញុំរដ្ឋវ៉ាន់លីឡាព្រមទាំងក្រុមការងារសូមអរគុណសូមគោរពលា